ជំរាបសួរនាងខ្ញុំឈ្មោះវុនចយាជាសិស្សសិក្សាវគ្គខ្លីតាអននឹងខំនៅសាលាអាយហ្វាបច្ចុប្បន្នខ្ញុំកំពុងបម្រើការងារនៅក្រុមហ៊ុនឯកជនមួយផ្នែកគណនេយ្យករខ្ញុំបានដឹងអំពីព័ត៌មានសិក្សាដែលឥតគិតថ្លៃនៅសាលាអាយហ្វាតាមគេហទំព័រ Facebook Page បន្ទាប់ពីខ្ញុំបានសិក្សាលើវគ្គនេះរួចហើយខ្ញុំបានយល់ច្បាស់លើច្បាប់លិខិតពាក់ព័ន្ធលើពន្ធប្រាក់ចំណូលការគណនាពន្ធលើប្រាក់ចំណូលនិងការគណនាចំណាយដែលអាចកាត់កងបាននិងកាត់កងមិនបាននិងធ្វើនិរតកម្មលើប្រាក់ចំណូលដែលជាប់ពន្ធនិងចេះរៀបចំលិខិតទៅតាមស្តង់ដារពន្ធដារជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់សាលា Alpha ដែលបានផ្ដល់ឱកាសឲ្យរូបនាងខ្ញុំសិក្សាលើវគ្គនេះដោយឥតគិតថ្លៃនិងអរគុណដល់លោកគ្រូដែលបានចែករំលែកចំណេះដឹងដល់រូបខ្ញុំនិងមិត្តរួមថ្នាក់ទាំងអស់គ្នានិងអរគុណដល់បងប្អូនដែលជួយចុច like និង comment ឲ្យខ្ញុំមានឱកាសទទួលបានអាហារូបករណ៍នេះនៅសាលា Alpha អរគុណច្រើន។